អាយឧត្តមម៉ាធុននិនអភិបាលនៃគណៈអភិបាលខេត្តលោកជំទាវហ៊ុនចន្ទធីម៉ាធុននិនប្រធានកិត្តិយសលោកជំទាវអែមប៉ុណ្ណាតំណាងរាជមណ្ឌលពោធិ៍សាត់និងជាសមាជិកាប្រតិបត្តិនិងប្រតិភូសមាគមនារីកម្ពុជាដើម្បីសន្តិភាពនិងអភិវឌ្ឍសាខាខេត្តពោធិ៍សាត់បាននាំយកថវិកានិងទេយ្យវត្ថុចូលរួមកាន់បិណ្ឌវេនទី10ចំនួន2វត្តគឺវត្តសុវណ្ណគិរីហើយវត្តទូលវែងនិងវត្តព្រៃធុដងភ្នំទ្រព្យស្ថិតក្នុងភូមិព្រៃអមាលសង្កាត់រលៀបក្រុងពោធិ៍សាត់នាថ្ងៃទី4ខែតុលាឆ្នាំ2018លោកស្រីឈឹមស៊ីណាប្រធានសមាគមនារីកម្ពុជាដើម្បីសន្តិភាពនិងអភិវឌ្ឍសាខាខេត្តពោធិ៍សាត់បានឲ្យដឹងថាប្រតិភូសមាគមនារីរួមជាមួយអាដាមម៉ាធុននិនអភិបាលនៃគណៈអភិបាលខេត្តនិងលោកជំទាវនាំយកថវិកានិងតយទានទៅចូលរួមកាន់បិណ្ឌវេនទី10វត្តសុវណ្ណគិរីហៅវត្តទូលវែងវត្តព្រៃធុដងព្រំទ្របស្ថិតក្នុងភូមិព្រៃអមាលសង្កាត់រលៀបក្រុងពោធិ៍សាត់ដោយក្នុងមួយវត្តថវិកាកសាងចំនួន 1,800,000 រៀលនិងទេយ្យវត្ថុផ្សេងៗមួយចំនួនទៀតដូចជាអង្ករ50គីឡូក្រាមទឹកសុទ្ធទឹកក្រូចទឹកផ្លែឈើមីកន្ទែលចង្ហាន់និងសម្ភារៈប្រើប្រាស់ជាច្រើនទៀតសម្រាប់ប្រគេនដល់ព្រះសង្ឃអាយឧត្តមម៉ាធុននិនអភិបាលនៃគណៈអភិបាលខេត្តពោធិ៍សាត់បានលើកឡើងថានៅក្នុងរដូវបុណ្យកាន់បិណ្ឌនិងភ្ជុំបិណ្ឌឆ្នាំនេះក៏ដោយបណ្ដាឆ្នាំកន្លងមករដ្ឋបាលខេត្តរួមជាមួយសមាជិកាសាខាសមាគមនារីកម្ពុជាដើម្បីសន្តិភាពនិងអភិវឌ្ឍខេត្តពោធិ៍សាត់តែងតែបានជួយគាំទ្រនិងចូលរួមពីបងប្អូនអាជីវករដែលនាំយកថវិកាតយទានផ្ទាល់ខ្លួនប្រគេនដល់ព្រះសង្ឃក្នុងគោលបំណងចូលរួមជួយផ្គត់ផ្គង់ចង្ហាន់បិណ្ឌបាតដល់ព្រះសង្ឃដែលគង់ចាំព្រះវស្សាក្នុងទីវត្តអារាមរយៈពេល3ខែចាប់ពីថ្ងៃចូលព្រះវស្សារហូតដល់ថ្ងៃចេញព្រះវស្សាបុណ្យកាន់បិណ្ឌភ្ជុំបិណ្ឌគឺជាបុណ្យធំជាងគេនៅក្នុងចំណោមបុណ្យផ្សេងៗទៀតដែលប្រជាពលរដ្ឋខ្មែរជាអ្នកកាន់ព្រះពុទ្ធសាសនាបានខិតខំថែរក្សាតាំងពីដូនតារហូតមកដល់សព្វថ្ងៃមិនឲ្យសាបសូន្យនិងមិនឲ្យបាត់បង់ឡើយប្រយោជន៍ទុកសម្រាប់កូនចៅចំនួនក្រោយៗប្រតិបត្តិអាយឧត្តមបានថ្លែងទៀតថានៅក្នុងអំឡុងកាន់បិណ្ឌនិងភ្ជុំបិណ្ឌនេះគឺជារដូវវស្សាមានភ្លៀងធ្លាក់ជោគជាំរលឹមជួបការលំបាកដល់ព្រះសង្ឃដែលធ្វើគោចរបិណ្ឌបាតហើយម្យ៉ាងវិញទៀតពិធីនេះធ្វើឡើងផ្សាយឧទ្ទិសកុសលជូនដល់យន្តការទាំង7សន្តានតាមរយៈអនុភាពនៃសង្កតាតក្ខិណាទានដែលរស់រងទុក្ខវេទនាកើតជាប្រេតតាមកម្មពៀជាប់ទោសធ្ងន់រងកម្មក្រហល់ក្រហាយអត់ឃ្លានទាំងអស់នោះឲ្យរួចផុតពីក្តីលំបាកសោកសៅចាប់ពីពេលនោះមករហូតមកដល់សប្តាហ៍នេះកូនចៅប្រុសស្រីបានមកជួបជុំក្រុមគ្រួសារខិតខំដាំស្លរៀបចំខ្លួនប្រាណនាំយកថវិកាតយទាននិងចង្ហាន់ទៅវត្តវេប្រគេនព្រះសង្ឃនៅលើឧបដ្ឋានសាលាគឺជាទម្លាប់មួយដែលពុទ្ធបរិស័ទខ្មែរយើងនិយមធ្វើតតគ្នាជាយូរមកហើយក្នុងនាមរដ្ឋបាលខេត្តសូមថ្លែងនូវការកោតសរសើរចំពោះសមាជិកាសមាគមនារីកម្ពុជាសមាជិកាសាខាសមាគមនារីកម្ពុជាដើម្បីសន្តិភាពនិងអភិវឌ្ឍខេត្តអាញាធមូលដ្ឋានព្រមទាំងពុទ្ធបរិស័ទគ្រប់ទិសទីដែលមានសទ្ធាជ្រះថ្លាក្នុងវិស័យព្រះពុទ្ធសាសនាបានបរិច្ចាគធនធានទាំងថវិកាសម្ភារៈផ្ទាល់ខ្លួនមកចូលរួមវេនកាន់បិណ្ឌទី10ទាំងពីរវត្តជាការចូលរួមចំណែកមួយទ្រទ្រង់ដល់ព្រះសង្ឃគង់ចាំព្រះវស្សានាពេលនេះ